bà chương trong video này nhom ban đo sàiปัญหา chun bong prom เนี่ยได้ชนะบอกกอดคือมีปัญหาជាមួយនឹង action បាទគាត់ verify identity card ចំនួន3ដងបាទគឺខុសទាំង3បាទចឹងបន្ទាប់ពីយើងបានដោះស្រាយរយៈពេលប្រហែលជាមួយអាទិត្យមកឃើញថាយើងទទួលបានផលបាទគឺយើងទទួលបាន monetize សារថ្មីវិញបាទបាទចឹងយើងទទួលបាន monetize ទៅលើវីដេអូរបស់យើងសារថ្មីហើយបងប្អូនបាទចឹងក្នុងវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនអំពីការតាក់ទងទៅខាង support នៅពេលណាដែលយើង verify identity card ហ្នឹងចំនួន3ដងខុសទាំង3បាទចឹងការ verify identity card គឺសំខាន់បងប្អូនបាទបើសិនជាយើង verify ទី1ខុសមានការកាត់តាញ៉ាំបានអីខុសហ្នឹងគឺយើងអាច verify ទី2លើកទី2ខុសទៀតលើកទី3ខុសទៀតគឺចាប់តែម្ដងគឺវាលែងឲ្យ verify ហើយបាទអញ្ចឹងក្នុងវីដេអូនេះគឺបើសិនជាបងប្អូនមានបញ្ហាណាបងប្អូនអាចធ្វើបានឬក៏អាចតាក់ទងខ្ញុំក៏បានដែរបាទសង្ឃឹមថាបងប្អូនពេញចិត្តបាទអញ្ចឹងយើងកុំឲ្យរងចាំយូរយើងចូលទៅកាន់វីដេអូរបស់គ្នាបាទជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ channel របស់ខ្ញុំបាទអញ្ចឹងក្នុងវីដេអូនេះខ្ញុំបង្ហាញអំពីការ fake Adsense ដែលមានបញ្ហាទៅលើការ verify identity card ចំនួន3ដងខុសបាទអញ្ចឹងនៅក្នុងកន្លែងនេះគឺដាក់តែ error កន្លែង sign up Google Adsense ហ្នឹងបាទអញ្ចឹងយើងមកមើលក្នុង Adsense របស់យើងអញ្ចឹង Adsense របស់យើងគឺវាដាក់ថា your ad not display ad បាទដោយសារយើង verify identity card ហ្នឹងចំនួន3ដងឲ្យខុសបាទខុសទាំង3គឺយើងចុច action មកគឺវាលែងឲ្យ verify ហើយលែងឲ្យ upload data ញាតិប័ណ្ណឬក៏ passport ហើយអញ្ចឹងឥឡូវនេះសូម refresh តិចបងប្អូនទុកវាយូរទៅវា error តិចអញ្ចឹងពេលដែលយើងចុចបងប្អូនបាទចាំតិចអញ្ចឹងពេលដែលយើងចុច action នេះមកបាទអញ្ចឹងវាលែងឲ្យយើង upload តាញាតិប័ណ្ណឲ្យឃើញទេបាទអញ្ចឹងវិធីដោះស្រាយគឺយើងមាននៅតែមានវិធីបងប្អូនបាទគឺយើងត្រូវតាក់ទងទៅខាង support បាទអញ្ចឹងយើងប្រើ email ណាមួយក៏បានដែរ email នៃ channel ឬក៏ email នៃ action ក៏បានដែរបាទអញ្ចឹងនេះសម្រាប់ការតាក់ទងនៅខាង support គឺយើងប្រើ email មួយនេះដែលខ្ញុំដាក់លើអេក្រង់បាទបាទអញ្ចឹងគឺដំបូងពេលដែលយើងចង់ឆាតទៅខាង support គឺយើងរៀបរាប់អំពី channel របស់យើងតើមានបញ្ហាអីចឹងណាបាទបន្ទាប់មកគេនឹង check email របស់យើងគេនឹងផ្ញើនៅការសាកសួរមួយអំពីការ link channel របស់យើងបាទបន្ទាប់មកម្លងបានមួយថ្ងៃពីរថ្ងៃគេនឹងឲ្យយើង upload នៅអត្តញ្ញាណប័ណ្ណម្ដងទៀតបាទអញ្ចឹងយើងអាចទទួលបានការ support ពីខាងគេគឺយើងអាច upload តាញ៉ាំបានម្ដងទៀតដែលយើងចូលទៅកាន់ Google Adsense របស់យើងបាទអញ្ចឹងនៅក្នុងនេះគេបានបញ្ជាក់អញ្ចឹងបាទដោយសារនេះគឺជាវីដេអូខ្ញុំថតទុកអញ្ចឹងណាបាទខ្ញុំមិនបានរៀបរាប់អស់ទេបាទអញ្ចឹងយើងចូលទៅកាន់ Google Adsense របស់យើងអញ្ចឹងឥឡូវវាឲ្យ verify អត់ចាំមើលបាទចាំតិចបងប្អូនដោយសារ internet slow បាទយើងចុចទៅកាន់ទៅលើ Adsense ហ្នឹងមកបាទអូខេបាទបាទឥឡូវវាឲ្យយើង verify ម្ដងទៀតហើយបងប្អូនបាទអញ្ចឹងយើងចុចកន្លែងហ្នឹងមកបាទអញ្ចឹងយើងចុច verify ម្ដងទៀតបាទអញ្ចឹងកន្លែងនេះបងប្អូនយើងត្រូវពិនិត្យមើលឲ្យបានច្បាស់លាស់ណាបាទហើយមូលហេតុដែលពីមុនមកឃើញទេបាទគេដាក់ពណ៌ក្រហមទាំង3ហ្នឹងបាទដោយសារអីដោយសាររូបភាពដែលយើង upload ទៅវាមានភាពមិនច្បាស់លាស់ហើយគុណភាពនៃការរូបថតនៃ identity card របស់យើងគឺវាអត់ច្បាស់បាទអញ្ចឹងវា low quality បាទអញ្ចឹងយើងធ្វើការ upload អស់គ្នាបាទអញ្ចឹងយើងចុច upload ម្ដងទៀតមកបាទឥឡូវគឺយើងដាក់ HDR ទៅលើរូបថតរបស់យើងបាទអញ្ចឹងយើងធ្វើការ submit បាទយើងចុច submit តាម template យើងចុច got it នឹងមកបាទហើយបន្ទាប់មកគឺយើងត្រូវការពេលរយៈពេលមួយថ្ងៃទៀតបាទដើម្បីឲ្យខាង action ហ្នឹងគេពិនិត្យមើលអត្តញ្ញាណប័ណ្ណរបស់យើងតើត្រូវស្តង់ដារដែលគេអាចមើលឃើញអាចមើលពិនិត្យថាឈ្មោះយើងត្រឹមត្រូវជាមួយនឹងអាសយដ្ឋានដែលយើងដាក់ក្នុង action អត់បាទអញ្ចឹងដូចនៅក្នុងនេះគេបានបញ្ជាក់ឲ្យថាយើងត្រូវរងចាំមួយរយៈពេលបាទបាទអញ្ចឹងរំលងរយៈពេលមួយថ្ងៃបងប្អូនបាទ24ម៉ោងយើងអាច check មើល email បាទហើយគេបានបញ្ជាក់ឲ្យថាយើងបាន verify identity card ហ្នឹង successful ហើយបងប្អូនបាទអញ្ចឹងយើងទទួលបាន monetize ទៅលើវីដេអូរបស់យើងហើយបាទអញ្ចឹងយើងនេះសម្រាប់ email ណាបាទអញ្ចឹងយើងចូលទៅកាន់
YouTube វិញម្ដងបាទចឹងយើងចូលទៅកាន់ YouTube channel របស់យើងបាទចឹងយើងចូល YouTube Studio នេះមកបាទចាំតិចបងប្អូនបាទអូខេបាទនេះ slow ដល់អ៊ីនធឺណិតបាទចឹងយើង check មកមើល content របស់យើងបាទតើយើងអាច monetize ទៅលើវីដេអូរបស់យើងវិញអត់បាទអូខេហើយបងប្អូនបាទនេះចឹងវីដេអូទាំងអស់គឺយើងអាចដាក់ monetize សារថ្មីវិញហើយបាទគឺដូចជា channel យើងទៅតែ approve channel ចឹងបាទ approve monetize ណាបាទចឹងខ្ញុំសាកបើកមួយតើវាឲ្យបើកអត់បាទអត់ត្រូវការ checking ទេបាទដោយសារវីដេអូរបស់យើងសុទ្ធតែមាន monetize ស្រាប់ហើយពីមុនមកបាទតែដោយសារយើង verify identity card ដល់3ដងទៅគឺវាដក monetize អស់បាទចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងបាទសង្ឃឹមថាបងប្អូនពេញចិត្តបាទហើយសង្ឃឹមថាជួយ like ជួយ share ម្នាក់មួយផងបាទចឹងខ្ញុំសូមបញ្ចប់វីដេអូនេះប៉ុណ្ណេះបាទអរគុណបងប្អូនដែលតាមដានទស្សនារហូតដល់ចប់បាទកុំភ្លេច share like វីដេអូនេះម្នាក់មួយផងបាទអរគុណច្រើនបាយបាយ